បាទខ្ញុំអាចសុខពិសិដ្ឋបាទសូមគោរពនឹងជំរាបសួរសាជាថ្មីបាទសូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language ហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅ offset ក៏ដូចជា limit បាទយកមកចែកជូននឹងបរិញ្ញាបត្របងប្អូនអរគ្នាអញ្ចឹងនៅពេលដែលខ្ញុំនិយាយថា offset ឬក៏ limit សឹងថាបងប្អូនយល់ទេពីចឹងនិយាយអំពីចំនួនបាទអញ្ចឹងអូខេអញ្ចឹងឧទាហរណ៍ថាតាមធម្មតានៅពេលដែលយើង loop through the parameter flex all យើង read នៅរាល់តនន័យទាំងអស់ដែលជា rule ពីខ្មែរដែលជា table របស់យើងមកគឺ read យកមកទាំងអស់ក៏ប៉ុន្តែយើងអត់ពេលខ្លះយើងចង់បានទាំងអស់តែពេលខ្លះយើងចង់បានតែ2ខាងលើនេះឬក៏ជួនកាលយើងចង់បាន which is 2 3 4តែនៅកណ្ដាលនេះបាទតែយើងត្រូវធ្វើយ៉ាងម៉េចមិនអញ្ចឹងពីព្រោះនៅវគ្គចាស់គឺយើងបានសិក្សានៅក្នុងការដែលយើងរៀនជាឧទាហរណ៍នេះគឺវគ្គចាស់ដែលយើងរៀនគឺជាយើងនិយាយថា which is going to be command semicolon មកកាន់select from ខ្មែរ is table ហើយនៅក្នុងនេះ which is going to be con semicolon ទៅកាន់ db.cursor con.execute ហើយ just execute នៅ command របស់យើងហើយនៅខាងក្រោមយើងបង្កើត for loop iteration I in con.fetch all ហើយយើងធ្វើការ loop through វាដែលនិយាយថា just going to be print I មិនចឹងឥឡូវនេះវាធ្វើការ loop through នៅខ្មែរនៅ rule ទាំងអស់ដែលនៅក្នុងខ្មែរនេះហើយវាធ្វើការ print out ចូលមកកាន់ message យើងអាហ្នឹងគឺបងប្អូនរៀនហើយការវាចាស់ទាំងអស់មកចាអូខេក៏ប៉ុន្តែពេលខ្លះយើងចង់បានទាំងអស់ចឹងទេពេលខ្លះដូចខ្ញុំបានសង្ខេបបាទពីខាងដើមយើងចង់បានតែ2ខាងមុខជួនកាលយើងចង់បាន2 3កដានេះហើយយើងចង់បានកតុយចឹងទៅបាទតែយើងត្រូវធ្វើយ៉ាងម៉េចដូច្នេះគឺការងារទាំងអស់នោះគឺវានៅក្នុងការដែលយើង set នៅ limit របស់វាក៏ដូចជា offset អញ្ចឹងដើម្បីយើង set នៅ limit offset គឺយើង set កតុយអង្គុយនេះបន្ទាប់ពីខ្មែរនេះហើយយើងនិយាយថា which is going to be limit ខ្ញុំឧទាហរណ៍បន្តិចចុះខ្ញុំនិយាយថា limit 2បាទអញ្ចឹងនៅពេលដែលខ្ញុំនិយាយថា limit 2អញ្ចឹងមានន័យថាយ៉ាងម៉េចបាទនៅពេលដែលវា read យកមកឥឡូវនេះគឺវា read តែ2មុខឲ្យយើងអញ្ចឹងបាទ3កតុយអង្គុយនេះវា read ទេយើង press play ឥឡូវគេបាទមានតែ2មុខមានតែសុកពិសិដ្ឋហើយចន្ទថានេះទេហើយយើងចូលមកកាន់ database ឥឡូវគេថាសុកពិសិដ្ឋហើយចន្ទថាគេថា working perfect បាទគេថាល្អមែនតើហើយទៅតាមនឹងវាសិនខ្ញុំ set 2ហើយនេះខ្ញុំ set 2ខ្ញុំ set 4បើខ្ញុំ set 4គឺវា read 4ខ្ញុំបាទទៅតាមអូខេ perfectឥឡូវនេះសារបងប្អូនបានយល់អំពី limit ឥឡូវខ្ញុំនិយាយអំពី offset so basically offset នេះគឺចង់និយាយអំពីការ delete នៅក្បាលកតុយយើងការទៅវាជួនកាលយើង read ព្រោះតាមមុនហ្នឹងយើង read នៅយើង read យកមកយើង read ទៅតាម limit មិនចឹងជួនកាល2ជួនកាល4ហ្នឹងទៅចុះបើយើងចង់ read តាមនៅចំកណ្ដាលកតុយគឺយើង read នៅ2 3 4នេះតែទៅធ្វើយ៉ាងម៉េចយើង delete នៅក្បាលមួយចោលយើង delete កតុយមួយចោលចឹង just កន្លែងនិយាយថា just going to be offset និយាយថា2លក្ខណៈមួយ sample ហើយខ្ញុំ press play ឥឡូវគេថាវា read ទី3ឲ្យយើងហើយ read ទី4ឲ្យយើងហើយ read ទី5ឲ្យយើងពេលណាយើងមាននៅចន្ទថាសពពេលទៅយើងមាននៅសុផាវាមាននៅតាណាហើយវាមាននៅធីរ៉ាបាទពីមុខនេះអត់មានចាំយើងដាក់មួយជា1 press play គឺ which is ជើងនេះវា read នៅ4ឲ្យយើងក៏ប៉ុន្តែដាច់ក្បាលមុខអូខេបើសិនខ្ញុំដាក់3បាទគឺ which is វា read នៅឋានាហើយវា read នៅធីរ៉ាបើវា delete នៅ3ក្បាលកតុយអង្គុយចោលហើយវាຕົកតា2បាទកតុយអង្គុយនេះវាជាយើងមាននៅតាណាហើយយើងមាននៅធីរ៉ាដែលកតុយអង្គុយអូខេអញ្ចឹងឯសារឲ្យបងប្អូនបានយល់បាទអំពី limit និង offset
ai ameni te ku ta tham ban nang ida